ម្ដៅផ្លូវអបសេនុកែនឹងផ្លូវ113ឬក៏ stop ប្រអងឯងក្នុងសង្កាត់បឹងកេងកងទី2ខាងបឹងកេងកងរាជធានីភ្នំពេញហើយក្រោយការហេតុសមត្ថកិច្ចជំនាញរួមទាំងសមត្ថកិច្ចនគរបាលចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅក៏បានមកដល់កំពុងតែតងបន្តទៅកាន់ជំនាញនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញបាទហើយរយន្តវិញត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរតែម្ដងនៅទីតាំងកាត់ហេតុជាប្រភេទរយន្ត Mercedes ពាក់ស្រាលកម្ពុជា0.1.7 ហើយត្រូវបានរងការខូចខាតនៅត្រង់ចំណុចតាមដៅផ្លូវបាទប្រទេសនោះកាយនឹងផ្លូវ113គឺបុកថ្មបច្ចេកទេសផ្លូវហើយជាប្រភេទរយន្ត Sport ទំនើបទៀតបាទ Mercedes ស៊ីទំនើបហើយឥឡូវហ្នឹងគឺយើងមានតុកជូនទីសមត្ថកិច្ចជំនាញនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីធ្វើការបោះវៃនឹងយករថយន្តខាងលើទៅសាកសួរនាយកការចល័យចរាចរណ៍ភ្នំគោកដើម្បីរងចាំធ្វើការដោះស្រាយនៅពេលក្រោយជាបន្តទៀតខ្ញុំឧត្តមអញ្ញាតគោរពជំរាបសួរទៅដល់ប្រិមត្តគូទស្សនិកជនទស្សនាតាមរយៈអង្គភាពព័ត៌មាន Fresh News នៅវេលាម៉ោង 11:50 នាទីយប់ថ្ងៃទី19ខែកក្កដាឆ្នាំ2024ខ្ញុំមកកំពុងតែស្ថិតនៅត្រង់ចំណុចស្ទប់អង្គឯងបាទស្ទប់អង្គឯងដែលស្ថិតនៅក្នុងសង្កាត់បាទបឹងកេងកងទី2ខណ្ឌបឹងកងរាជធានីភ្នំពេញតារាអ្នកបើករយន្ត Mercedes អពណ៌ខ្មៅមួយគ្រឿងដែលបានបើកបុកមកបច្ច័យទ្រូងផ្លូវគឺប្លង់ពីទ្រូងផ្លូវក្រាលមកជំហៀងផ្លូវនេះហើយបាទគឺប្លង់ទ្រូងផ្លូវពេញមកដំណឹងតែម្ដងតែម្ដងរយន្ត Mercedes រងការខូចខាតឥឡូវរយន្ត Mercedes ហ្នឹងអត់ទាន់អស់របួនទៅឈប់នៅខាងមុខនោះទៅតែជុំខាងឃើញនេះជាថ្មកាប់ទូចែកទ្រូងផ្លូវដែលរងការខូចខាតបាទគឺទៀតថ្មនឹងបែកបាក់នៅថ្មកាប់ទូចែកទ្រូងផ្លូវតែម្ដងបន្ទាប់ពីអ្នកបើកបោដែលបានបោកបុកពេញមកដំណឹងនៅស្ទប់តាប៉ងឯងតាមម្ដងផ្លូវបាទតាមម្ដងផ្លូវផ្សេងនោះកាយនឹងផ្លូវ113ក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញអានេះជាកន្លែងដើមដែលរយន្តបើកបុកដែលថ្មបុជ័យធ្លុងផ្លូវនេះទៀតនោះប្រហែលជាដូចជាជិត10ម៉ែត្រទេបាទជិត10ម៉ែត្រពីកន្លែងដើមនឹងទៅកាន់មកខាងផ្លូវនោះហើយតាមដានរយន្តប្រភេទអាមេសដែលខាងខុសខាងនៅខាងមុខនោះដោយសារតែរយន្តអត់ដល់លម្អឿនហើយថ្មបច្ចេកទូផ្លូវក៏បានរងការខុសខាតយ៉ាងធ្ងន់ធ្ងរនៅទីតាំងដាប់ហេតុឥឡូវយើងនាំប្រិមត្តជនទៅតាមទីតាំងកន្លែងដែលរយន្តដែលបានបុកនៅថ្មបច្ចេកទូផ្លូវបងប្អូនហើយថ្មបច្ចេកទូផ្លូវខុសខាតអត់ទៀតចេញពីកន្លងហើយដូចប្រិមត្តជនបានឃើញនេះបាទរាយបាយថ្មពេញនឹងផ្លូវរួមជាងខុសខាតនៅរយន្តបាទរយន្តរបស់ Mercedes រីទំនើបគឺខូចខាតនៅទីតាំងកាត់ហាននឹងតែម្ដងនៅប្រទេសជប៉ុនឃើញហើយបាទនៅប្រទេសជប៉ុនឃើញហើយបាទនៅប្រទេសជប៉ុនឃើញរយន្តរបស់ Mercedes Sport ខាងលើនេះគឺត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរហើយអ្នកបើកបរជាបរោះឥឡូវហ្នឹងដូចជា
អូនអាពៅអ្នៃអ្នកបើកបងមែនអ្នៃអ្នកបើកមែនអូនបងអ្នៃពូម៉ាអ្នៃអរយុទ្ធមែនស្ដេចគាត់នឹងគឺដាច់កង់មកហើយអត់ដូចកង់ហ្នឹងទៅណាទេបាក់បាក់កង់មកហើយអរយុទ្ធមែនស្ដេចអាស្រីទៅលើខាងលើបាក់អាចច្បាស់កំពុងសារតែបាក់បោដែលបាក់បោកបុកពេញមកដំណឹងនៅទីតាំងកន្លែងកាត់ហេតុហើយអរយុទ្ធគឺអត់ឃើញមានបាក់ស្លាកលេចទេបាទមានគេបាក់ស្លាកលេចទេគេបផែនអរយុទ្ធមែនស្ដេចអត់ខុសខានយ៉ាងធំធေါ်តែពាក់ស្លាកលេចបាទកម្ពុជាយ៉ង1.7បាទគឺពាក់ស្លាកលេខកម្ពុជាយ៉ង1.7ហើយបងប្អូននឹងថាមិញគាត់មានបើកបរយន្តនេះបាទតាមលេខលេខខ្ញុំជាស្លាកលេខស្ទឹងមិនផ្លូវឡើងទេអូអាប់អីទេហ្នឹងគាត់ដោទេហើយនៅតែជួយមកគឺរយន្តវិញត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីអ្នកបើកបរដែលបានបើកបុកពេញមួយដំណឹងនៅស្ថិតនៅតាមបណ្ដោយផ្លូវអបសេនុកាយនឹងផ្លូវ113ឬក៏ស្តុបប្រអងឯងក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយក្រោយការហេតុសមត្ថកិច្ចជំនាញរួមទាំងសមត្ថកិច្ចនគរបាលចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅក៏បានមកដល់កំពុងតែតងបន្តទៅកាន់ជំនាញនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញបាទហើយរយន្តវិញត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរតែម្ដងនៅទីតាំងកាត់ហេតុខ្ញុំបាទដាក់ញ៉ាត់គោរពជំរាបសួរទៅដល់ប្រិមត្តទូទស្សនិកជនដែលទស្សនាតាមរយៈអង្គភាពព័ត៌មាន Fresh News នៅវេលាម៉ោង 11:50 នាទីយប់ថ្ងៃទី19ខែអកកដាឆ្នាំ2024ខ្ញុំមកកំពុងតែស្ថិតនៅត្រង់ចំណុចស្ទប់អេបាទស្ទប់អេនៅស្ថិតនៅក្នុងសង្កាត់បាទបឹងកេងកងទី2ខណ្ឌបឹងកងរាជធានីភ្នំពេញតែប្រុសអ្នកបើករយន្ត Mercedes អពណ៌ខ្មៅមួយគ្រឿងដែលបានបើកបុកមកបច្ច័យទ្រូងផ្លូវគឺប្លង់ពីទ្រូងផ្លូវកราลមកជំហៀងផ្លូវនេះហើយបាទគឺប្លង់ទ្រូងផ្លូវពេញមកដំណឹងតែម្ដងតែម្ដងរយន្ត Mercedesរងការខូចខាតហើយលើរជុំ Mercedes ហ្នឹងអត់ទាន់អស់លឿនទៅឈប់នៅខាងមុខនោះទៅតែជុំខាងឃើញនេះជាថ្មកាប់ពូចែកទ្រូងផ្លូវដែលរងការខូចខាតបាទគឺជាថ្មនឹងបែកបាក់នៅថ្មកាប់ពូចែកទ្រូងផ្លូវតែម្ដងបន្ទាប់ពីអ្នកបើកបោដែលបានបោកបុកពេញមកកំហឹងនៅស្ទប់បាត់បងឯងតាមម្ដងផ្លូវបាទតាមបណ្ដោយផ្លូវប្រសិទ្ធនុកាយនឹងផ្លូវ113ក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញអានេះជាកន្លែងដើមដែលរយន្តបើកបុកដែលថ្មពុជ័យធ្លុងផ្លូវនេះទៀតមកប្រហែលជាដូចជា10ម៉ែត្រដែរបាទ10ម៉ែត្រពីកន្លែងដើមនឹងទៅកាន់មកខាងផ្លូវនោះហើយតាមដានរយន្តប្រភេទ Mercedes នៅខាងមុខខាងនៅខាងមុខនោះដោយសារតែរយន្តអត់ដល់លឿនហើយថ្មបច្ចេកទូផ្លូវក៏បានរងការខូចខាតយ៉ាងធ្ងន់ធ្ងរនៅទីតាំងកាត់ហេតុឥឡូវយើងនាំប្រិមត្តជនទៅតាមទីតាំងកន្លែងដែលរជនដែលបានបុកនៅថ្មបច្ចេកទូផ្លូវបងប្អូនហើយថ្មបច្ចេកទូផ្លូវគឺខូចខាតអត់ស្ទៀតចេញពីកន្លងហើយដូចប្រិមត្តជនបានឃើញនេះបាទរាយប៉ាយថ្មពេញទាំងផ្លូវរងជាងខូចខាតនៅរជន
បាទរថយន្ត Mercedes រីទំនើបគឺខូចខាតនៅទីតាំងកាត់ហាននៅតែម្ដងលើប្រទេសជុំបានឃើញហើយបាទនៅលើជុំបានឃើញហើយបាទលើជុំបានឃើញរថយន្ត Mercedes Sport ខាងលើនេះគឺត្រូវបានរងសាខូចខាតយ៉ាងធ្ងន់ធ្ងរហើយអ្នកបើកបរជាបរោះឥឡូវហ្នឹងដូចជាអូនណាប៉ៅណៃអ្នកបើកបរមែនអូនណៃអ្នកបើកមែនអូនបងណៃហ៎ពូម៉ាណៃអរជន Mercedes គាត់នឹងគឺដាច់កង់មកដែរអត់ដូចកង់ហ្នឹងធម្មតាទេបាទបាក់កង់មកដែរជន Mercedes បាទស្រីទំនើបខាងលើបាទអាចច្បាច់កង់ដែរបាទបាក់បោដែរបាក់បោកបុកពេញមកដំណឹងនៅទីតាំងកន្លែងកាត់ហេតហើយជនគឺអត់ឃើញមានបាក់ស្លាកលេទេបាទមានគឺបាក់ស្លាកលេទេជាប្រភេទរជន Mercedes អត់ខុសខានយ៉ាងធំធေါ်តែពាក់ស្លាកលេបាទកម្ពុជាយ៉ង.បាទ 1.7 បាទគឺពាក់ស្លាកលេខកម្ពុជាយ៉ង.បាទ.1 និង.7ហើយបងអូននឹងថាមិញគាត់មានបើកបររយន្តនេះបាទតាមលេខអូអត់អីទេហ្នឹងគាត់ដោទេហើយនេះជួយមកគេរយន្តវិញត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរបាទមានអ្នកបើកបោដែលបានបើកបុកវិញមកដំណឹងនៅស្ថិតនៅតាមបណ្ដោយផ្លូវអបសេនុកាយនឹងផ្លូវ113ឬក៏ stop ប្រអងឯងក្នុងសង្កាត់បឹងកង្កងទី2ខាងបឹងកង្កងរាជធានីភ្នំពេញហើយក្រោយកាត់ហេតុសម្បត្តិកិច្ចជំនាញរួមទាំងសម្បត្តិកិច្ចនគរបាលចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅក៏បានមកដល់កំពុងតែតងបន្តទៅកាន់ជំនាញនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញបាទហើយរថយន្តវិញត្រូវបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរតែម្ដងនៅទីតាំងកាត់ហេតុជាប្រភេទរថយន្ត Mercedes ពាក់ស្លាកលេខកម្ពុជាយ៉ង.1.7ហើយត្រូវបានរងការខូចខាតនៅត្រង់ចំណុចតាមដងផ្លូវបាទប្រទេសនោះកាយនឹងផ្លូវ113គឺបុកថ្មបច្ចេកទេសក្នុងផ្លូវហើយជាប្រភេទរថយន្ត Sport ទំនើបទៀតបាទ Mercedes ស្រីទំនើបហើយឥឡូវហ្នឹងគឺយើងមានតុកជួនទីសម្បត្តិកិច្ចជំនាញនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីធ្វើការបោះវិញនឹងយករថយន្តខាងលើទៅសាស្ត្រតុកណែការចល័យចរាចរណ៍ផ្លូវគោកដើម្បីរងចាំធ្វើការដោះស្រាយនៅពេលក្រោយជាបន្តទៀត